ចំនួនដីធ្លីនៅរាជធានីភ្នំពេញឯណេះវិញប្រជាពលរដ្ឋមួយចំនួនដែលរស់នៅជាបឹងតមោកឬក៏ហៅបឹងកប់ស្រូវបានបន្តឡើមកតវ៉ានៅក្នុងរាជធានីភ្នំពេញទាមទារឲ្យស្ថាប័នចំនួន3ជួយពលលឿនដំណោះស្រាយដោយបារម្ភខ្លាចមានការបណ្ដិញចេងទាំងបង្ខំដោយពួកគេអះអាងថាពួកគេធ្លាប់រស់នៅនឹងអាស្រ័យផលនៅទីនោះជាច្រើនឆ្នាំមកហើយ ការបង្រាយការប្រុយបរមនេះក្រោយពីអាញាធរបានចោតប្រក័ណ្ឌពួកគីថាបានរស់នៅទីនោះដោយខុសច្បាប់តែយ៉ាងណាក៏ដោយសង្គមស៊ីវិលបានជំរុញអាញាធរពពាន់ពិចារណាដោះស្រាយដើម្បីបញ្ជាក្នុងការបណ្ដិញចេញដែលជាកត្តាមួយជំរុញឲ្យមានការរិះគន់ពីការរំលោភសិទ្ធិមនុស្សលោកឃុតសុគន្ធរៀបការបន្ទៃ ព្រជាពរប្រមាណជា30អ្នកតํานាងឲ្យពលរដ្ឋ250គ្រួសាររស់នៅជាប់បឹងតមុកស្ថិតក្នុងសង្កាត់សំរោងធំងខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញបានដាក់ញត្តិរកិច្ចអន្តរាគមពីស្ថាប័នរដ្ឋចំនួន3អោយជួយដោះស្រាយវិវាទដីធ្លីបន្ទាប់ពីអាជ្ញាធរមូលដ្ឋានចូលពោគាត់ថារស់នៅលើចំណីផ្លូវដោយខុសច្បាប់ស្ថាប័នទាំងបីនោះរួមមានกระทรวงរៀបចំដែនដីនគរូបនីយកម្មនិងសំណង់ទីស្ហាយការគណៈរដ្ឋមន្ត្រីនិងរដ្ឋសភា ក្នុងញញ័នដាក់ទៅស្ថាប័នទាំងបីចុះថ្ងៃទី1ខែកក្កដាឆ្នាំ2022ដែលមានខ្លឹមសារប្រហាក់ប្រហែលគ្នាបានអះអាងថាពលរដ្ឋទាំង250គ្រួសារបានទៅរស់នៅនឹងអាស្រ័យផលលើដីកំពុងមានជម្លោះនោះតាំងពីឆ្នាំ1990ដោយកាលពីមុនបានបង្កបង្កើនផលធ្វើស្រែប្រាំងដាំឈូបន្លែនិងបច្ចុប្បន្នចិញ្ចឹមត្រីលើផ្ទៃបឹងតមុកនិងធ្វើអាជីវកម្មលក់ដូរជាប់ចំណូលប្រហែល130 ញ៉ាត់ដដែលបញ្តតថាកាលពីអំឡុងខែមីធូណាឆ្នាំ2022អាញាធួខាន់ប្រៀបភ្នៅបានចាក់ដីលុបបឹងធមុធ្វើឲ្យប៉ះពាល់ដល់កលលែងអាស្រ័យផលរបស់ប្រជាពលរដ្ឋដូចជាកលលែងចំចំត្រីកលលែងដាំឈូនិងម្លងផ្សេងៗទៀតហើយអាញាធួខាន់នេះបានកម្រៀងកំហែងបដងនឹងបាញ់ពលរដ្ឋផងដែរប្រសិនបើពូគេហ៊ានតវ៉ាប្រឆាំង ញ៉ាត់ដដែលបានថែមថាពូកត់កំពុងតែរងទោលលំបាកនៅโรงພ ياب អយុធធរហើយកំពុងមានការភ័យខ្លាចដោយបរំពីការបណ្ដឹងចាញ់ទៅបង្ខំការបាត់បង់កល័យអសរ័យផលនិងការបដិងផ្ដាល់ពីសំណាក់អាជ្ញាធរជាដំ អ្នកស្រីផនសុខុមបានថ្លែងថាជាតំណាងប្រជារដ្ឋបានប្រោត VD នៅមូររដ្ឋសភាថាអ្នកភូមិសម្ដែងចិត្តនោមគ្នាមកដាក់ញត្តិនៅស្ថាប័នទាំងបីនេះដោយសារអស់ចំណើលើការដោះស្រាយរបស់អាជ្ញាធរខណ្ឌរដ្ឋបាលរាជធានីភ្នំពេញនិងខុតតកា lain នយោបាយរដ្ឋមន្ត្រីដែលពូកេបានដាក់ញត្តិរួចហើយប៉ុន្តែមិនមានដំណោះស្រាយសមស្របសម្រាប់ប្រជារដ្ឋ ដំណឹងព័ត៌មាន room នេះឲ្យដឹងថាតំបន់ដែលកំពុងមានចំនួននោះពីដមងឡៃស្ថិតក្នុងខេត្តកណ្ដាលបន្តមកកាត់ចូលតខណ្ឌសែនសុខនិងបច្ចុប្បន្ននេះត្រូវបានរដ្ឋាភិបាលកាត់ចូលខណ្ឌព្រែកភ្នៅវិញអ្នកស្រីបន្តថាតាមពីស្ថិតក្រុមការគ្រប់គ្រងរបស់ខេត្តកណ្ដាលនិងខណ្ឌសែនសុខគឺពូកាត់អាស្រ័យផលនឹងរស់នៅបានសុកដោយមិនមានបញ្ហាអ្វីនោះឡើយជំន ريب នេះចង់ឲ្យសម្ដេចគាត់ដឹងថាម៉េចបានពួកខ្ញុំរស់នៅតាមប្រចាំ90មកមកតែមកដឹងឥឡូវមកពីខ្ញុំនៅខេត្តកណ្ដាលហ្នឹងវាសុកណា តែខែតនៅខណ្ឌសានសុកនោះវាសុកមិនដឹងឲ្យមកផ្លាស់ចូលលោកសុកសបត្តិនេះខណ្ឌប្រេចនៅនេះគាត់គៀបសង្កត់ពួកខ្ញុំហ្មងណាអញ្ចឹងបានខ្ញុំមានការរើបំរះដល់ហើយទៅដល់ដៃពួកខ្ញុំនឹងនៅលើដៃអនុក្រឹតដៃមិនស្របច្បាប់អញ្ចឹងបានខ្ញុំសួរគាត់ថាខ្ញុំនៅមិនស្របច្បាប់មូលហេតុអីព្រោះដៃនេះគឺពួកខ្ញុំអាស្រ័យផលពីមុនមក ដំណាងពូរ៉មិញអ្នកទីអ្នកស្រីប្រាក់សុភានិយាយថាអ្នកភូមិបានរួងភៀបអយុធធរនឹងមានការឈឺចាប់ជាខ្លាំងដោយសារអាញាធัวចាត់ពួកគាត់រស់នៅលើចំណីផ្លូវដោយខុសច្បាប់គណៈអ្នកមានល ুই មានអំណាចដែលមានដីជាប់នោះត្រូវបានអាញាធัวចេញបันកម្មសិទ្ធជូនពួកគេអ្នកស្រីបន្តថាករណីអាញាធัวខាន់ប្រៀកភ្នៅបង្ខំឲ្យពួកគាត់ដោះដូរទៅនៅទីតាំងថ្មីនោះគឺពួកគាត់មិនព្រមឡើយដោយទៀមទាអភិវឌ្ឍនៅនឹងកន្លែងអ្នកស្រីថាការដោះដូរទៅកន្លែងថ្មីនោះនឹងធ្វើឲ្យប្រជាពលរដ្ឋជួបការលំប ខ្ញុំអាយសម្ដេចដាច់ជោឃ្វាលឲ្យពួកខ្ញុំព្រោះសម្ដេចដាច់ជោបានសំពាធឲ្យមិត្តមួយចំនួន10ហិកតា20ហិកតាបានពួកក៏អាចបានស្នាក់នៅบางស្រំត្បូងពួកខ្ញុំអាស្រ័យផលធ្វើស្រែប្រាំងអញ្ចឹងខ្ញុំចាំអនុសាសសម្ដេចពួកខ្ញុំមានកម្លាំងដោយសារអីបេដាសន្តិភាពក៏បាននិយាយថា ដើម្បីប្រជាពលរដ្ឋធ្វើស្រែប្រាំងកន្លែងណាអស់លោកកាត់ខ្វៀលឲ្យប្រជាពលរដ្ឋទៅកន្លែងនេះឲ្យពួកកូនមានបេះដូងមានកម្លាំងចិត្តកល់ខាងខ្លាណាតស៊ូដើម្បីសំប្រាំងកម្មសិទ្ធិឲ្យចម្រុកពួកខ្ញុំប្រពោះបាត់ដងចម្រុកវិជាជីវិតបើបាត់ដងចម្រុកពួកខ្ញុំស្មើនឹងការស្លាប់បើតាមតំណាងពលរដ្ឋគឺមន្ត្រីនៅกระทรวงរៀបចំដេនដីនិងមន្ត្រីនៅរដ្ឋសភាបានទទួលយោន័តរបស់ពលរដ្ឋនិងបានសន្យាបញ្ជូនញាត់នោះទៅថ្នាក់លើដើម្បីពិនិត្យ គណៈរដ្ឋមន្ត្រីនៅទីស្ដីការគណៈរដ្ឋមន្ត្រីមិនទទួលញត្តិពីក្រមពលរដ្ឋនោះទេក្រមផលថាពលរដ្ឋបានដាក់ញត្តិនៅខុទ្ទកាល័យនាយករដ្ឋមន្ត្រីរួចទៅហើយ VOD បានឲ្យសំណការឆ្លើយតបពីអ្នកនាំពាក្យក្រសួងរៀបចំដែនដីលោកសេងលូនបានទីពពន់ករណីនេះចំណាយអ្នកនាំពាក្យរដ្ឋសភាលោកលេងពេញឡុងមានប្រសាសន៍ថាគណៈកម្មការទី1នៃរដ្ឋសភាបានទទួលញត្តិពីពលរដ្ឋរួចហើយយ៉ាងណាពេលដែល VOD សួរថាតើរដ្ឋសភានឹងមានកិច្ចអន្តរាគមន៍យ៉ាងណានោះក្រោយពីទទួលបានញត្តិពីប្រជាពលរដ្ឋគឺលោកលេងពេញឡុងមិនបានឆ្លើយបច្ចៈនោះទេ យើងមានគណៈកម្មការទី1ជាអ្នកណែនាំទទួលតុសិទ្ធិមនុស្សជាបណ្ដងអញ្ចឹងដែរខ្ញុំបានសូមឲ្យយីគណៈកម្មការទី1គណៈកម្មការណែនាំទទួលតុសិទ្ធិមនុស្សជាបណ្ដងនេះទៅចាំទទួលឲ្យទីចាំទទួលញត្តិទាំងអស់ហៅវិបាលខណ្ឌព្រែកភ្នៅលូសុខសម្បត្តិបានប្រៅអវឌីកាលពីថ្ងៃទី22ខែមីធូណាឆ្នាំ2022នេះថាពលរដ្ឋទាំងនោះបានទៅរស់នៅល ুই ចំណៃផ្លូវលេខ130ដោយខុសច្បាប់ដែលផ្លូវនេះរដ្ឋភិបាលមានកម្រោងពង្រីកឲ្យបាន50មែនលូថាអាញាធិបតេយ្យមិនអាចឲ អភិបាលខណ្ឌរំនេះបន្តថាកន្លងមកអាញាធរខណ្ឌនិងរដ្ឋបាលរាជធានីភ្នំពេញបានសម្រាប់សម្ព្រោលដោះស្រ័យជាច្រើនដងហើយដោយសម្ដំដោះដូរឲ្យពលរដ្ឋនៅកន្លែងផ្សេងដែលរៀបចំដោយអាញាធរស្ថិតក្នុងភូមិសម្រងត្បូងដោយគ្នានិងចេញបានការសម្ subset ស្រោបច្បាប់ជូនពលរដ្ឋថែមទៀតប៉ុន្តែពលរដ្ឋទាំងនោះមិនព្រមទទួលយកការដោះស្រ័យដែលធ្វើឲ្យការដោះស្រ័យអុសបានឡើយយូបែបនេះ ប្រធានគណៈកម្មាធិការសិទ្ធិដីធ្លីនឹងលំណូវឋាននៃអង្គការសមាគមធាងថ្នោតលោកអែមកាមេរ៉ាមានប្រសាសន៍ថារដ្ឋាភិបាលបានកាត់ផ្ទៃដីបឹងតមុកឬបឹងកប់ស្រូវអស់រាប់ពាន់ហិកតាដើម្បីក្រុមហ៊ុនឯកជននិងអ្នកមានលុយមានអំណាចជាបន្តបន្ទាប់ដែលការកាត់នេះបានធ្វើឲ្យប៉ះពាល់ដល់ប្រតិឋានសង្គមនិងប្រជាសហគមន៍ក្រីក្រដែលរស់នៅអាស្រ័យផលជុំវិញនោះមន្ត្រីសង្គមស៊ីវិលរូបនេះបានអំពាវនាវដល់រដ្ឋាភិបាលជាពិសេសអាញាធិបតេយ្យព័ន្ធត្រូវដោះស្រាយផលប៉ះពាល់ជូនពលរដ្ឋឲ្យបានសមស្របនិងអាចទទួលយកបាន ហើយមន្ត្រីបណ្ដាញពុរដ្ឋចាញ់តឹងបង្ខំឬបដិងឬចាប់ពុរដ្ឋក្នុងរឿងចំនួនដីឃ្លីនោះទេដែលនាំឲ្យប៉ះពាល់ទៅដល់សិទ្ធិទទួលបានដីឃ្លីនិងសិទ្ធិទទួលបានលំនៅឋានរបស់ពួកគេដែលធានាដោយច្បាប់រដ្ឋធម្មនុញ្ញនិងច្បាប់អន្តរជាតិបឹងតមុកឬបឹងកប់ស្រូវមានផ្ទៃដីសរុប3239ហិកតាជាអាងស្ទប់ទឹកកខ្វក់រំដោះចាញ់ពីរាជធានីភ្នំពេញហើយបឹងមួយនេះត្រូវបានរដ្ឋភិបាលចាញ់អនុក្រឹត្យមួយកាលពីដើមខែកុម្ភៈឆ្នាំ2016ដោយកំណត់ផ្ទៃបឹងធម្មជាតិមួយនេះជាសម្បត្តិសាធារណៈ បើយោងតាមឯកអត្រិរបស់រដ្ឋាភិបាលដែលបានចេញជាបន្តបន្ទាប់ចាប់ពីឆ្នាំ2018ដល់ចុងខែធ្នូឆ្នាំ2021ផ្ទៃដីបឹងតាមមូលសរុបជាង2000ហិកតាហើយត្រូវបានរដ្ឋាភិបាលកាន់ឬដោះដូរទៅឲ្យស្ថាប័នរដ្ឋក្រមហ៊ុនឯកជននិងបុគ្គលឯកជនមួយចំនួនដែលគេដឹងថាជាអ្នកមានលុយមានអំណាចសម្រាប់សាងសង់អាគារនិងហេដ្ឋារចនាសម្ព័ន្ធផ្សេងៗព្រមទាំងធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនជាដើម